วันนี้มวยบ้องช่วยแนะนำสกินแคร์โรทินประจำថ្ងៃផងបងអញ្ចឹងខ្ញុំនឹងបែងចែកជាពីរប្រភេទ skin care routine ពេលព្រឹកនិងពេលយប់ចំពោះពេលព្រឹកជ្រើសរើស foam សម្អាតផ្ទៃមុខពិតជាសំខាន់ចំនួនពីដើមមកពួកគាត់ជ្រើសរើសរូបមន្តទឹកអង្ករមកលុបលាងមុខជារៀងរាល់ព្រឹកដើម្បីថែរក្សាផ្ទៃមុខរបស់គាត់ឲ្យបានស្អាតនៅក្នុងពេលបច្ចុប្បន្ននៅក្នុង foam លាងមុខ Lacamo គឺមានរូបមន្ត Riferman Filtrate គឺជារូបមន្តទឹកអង្ករហើយរូបមន្តនេះអ្នកដែលគាត់មានមុនសាច់មុនកាមមុខស្ងួតឬក៏មុខស្រអាប់អីគឺប្រើប្រាស់រូបមន្តនេះគឺល្អខ្លាំងមែនតើហើយឈុតមុខ Lacamo វិញគឺមានសេរ៉ូមអាចប្រើប្រាស់ពេលព្រឹកជំនួយដល់ស្បែកមុខរបស់យើងមានសំណើមមុននឹងយើងប្រើប្រាស់ UV ការពារកម្ដៅថ្ងៃ UV ដើរតួនាទីសំខាន់ខ្លាំងមែនតើឥឡូវវិញគឺធ្លាក់ខ្យល់រសៀកដូច្នេះហើយ UV ការពារកម្ដៅថ្ងៃរបស់ខ្ញុំគឺប្រើប្រាស់ទៅមានសំណើមធ្វើឲ្យស្បែកមុខរបស់យើងចាំងដូចកញ្ចក់អញ្ចឹងជាពិសេសគឺអាចការពារពន្លឺថ្ងៃបានល្អខ្លាំងមែនតើចំណែកពេលយប់វិញក៏ដើរតួនាទីសំខាន់ដែរឈុតមុខ Lacamo មានសេរ៉ូមមាន night cream សេរ៉ូមតួនាទីអ្នកដែលគាត់មានបញ្ហាឡើងអាចរុយគឺមុខគាត់ស្ងួតអីហ្នឹងគាត់ប្រើសេរ៉ូមទៅគឺហ៊ានធានាថាគឺព្យាបាលបានល្អខ្លាំងតែចំណែក night cream វិញអ្នកដែលគាត់មានស្បែកមុខស្ងួតឬស្បែកមុខស្រអាប់អីពេលដែលគាត់ប្រើ night cream Lacamo គឺនឹងធ្វើឲ្យស្បែកមុខរបស់គាត់សរលោងចែងចាំងដូចកញ្ចក់ដូច្នេះ set A នេះគឺមានឈុតមុខ Lacamo មាន UV មាន foam មួយ set នេះត្រឹមតែ$25តែប៉ុណ្ណោះក៏ប៉ុន្តែមាន set B មួយទៀត set B មានសម្លេងឈុតមុខ Lacamo មាន UV មាន foam $25ដូចគ្នា